ម្ដងចាំកន្លែងណាដល់ចាំគុំតិចគុំជាបាទគុំតែការទាត់ទៅមកជើងម៉ាំងសើទៅថេរគាត់ដួលទៅអាជើងគាត់នោះមើលទៅបើយើង slow មើលទៅឃើញចំហើយបានផត់អញ្ចឹងហើយគេយកតែកន្លែងផត់ហ្នឹងយកមកកាត់ថាការទាត់ហ្នឹងមិនត្រូវអញ្ចឹងណាតែចំណុចហ្នឹងខែមិនខែមអាហ្នឹងជាបញ្ហាមន្ត្រីបច្ចេកទេសយន្តការប៉ិតទេបាទយន្តការប៉ិតទេការទាត់របស់កីឡាករអេរ៉ង់ហ្នឹងគឺចំថៃដេតមែនគុំតែលក្ខណៈថាខែមវាមិនមែនជាករណីថៃទេបាទអញ្ចឹងណាបាទវាជាករណីកីឡាករថៃកំហុសគឺកីឡាករថៃខ្លួនឯងគាត់វាយកីឡាករអេរ៉ង់ហើយបែរខ្លួនបាទជំរាបសួរលោកគ្រូមហាដឹងបាទជំរាបសួរបាទលោកគ្រូឃើញគឺផុសតាក់តងទៅនឹងរឿងថៃរ៉េតណាបាទបាទគាត់ថាអារឿងទាត់ពីក្រោយប៉ះពីក្រោយហ្នឹងគេប៉ះហើយតែលោកគ្រូថាគួរកីឡាករវាយកុំឲ្យបែរអាហ្នឹងជួយបកស្រាយបន្ថែមលោកគ្រូពាក់ព័ន្ធនឹងករណីការប្រកួតថៃរ៉េតជាមួយនឹងកីឡាករសិទ្ធិជាតិរងណាចាពីថ្ងៃមុនហ្នឹងគឺខ្ញុំបកស្រាយអញ្ចឹងណាបាទគឺឃើញភេកមួយចំនួនក៏ដូចជា fan fan វាធ្វើមួយចំនួនឲ្យគាត់យករូបទៅកាត់រូបភាពថាទាត់ចំរេងទេអញ្ចឹងណាហ្នឹងយើងនិយាយគ្នាអីជាក់លាក់បាទអញ្ចឹងមកថាប៉ិតមិនមែនទាត់ចំរេងទេគឺចំតែម្ដងចំកន្លែងណាដល់ចំគុំតិចគុំជាបាទគុំតែការទាត់ទៅមកជើងម៉ាំងសើទៅថេរគាត់ដួលទៅអាជើងគាត់នោះមើលទៅបើយើង slow មើលទៅឃើញចំហើយបានផត់អញ្ចឹងហើយគេយកតែកន្លែងផត់ហ្នឹងយកមកកាត់ថាការទាត់ហ្នឹងមិនត្រូវអញ្ចឹងណាតែចំណុចហ្នឹងខែមិនខែមអាហ្នឹងជាបញ្ហាមន្ត្រីបច្ចេកទេសខាងអាជ្ញាកណ្ដាលចៅក្រមគាត់ជាអ្នកវិនិច្ឆ័យអញ្ចឹងណាអញ្ចឹងខ្ញុំអត់មានសិទ្ធិសម្រេចទេក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ទៅ fan fan មួយចំនួនដូចជាបណ្ដាភ័យមួយចំនួនដែលគាត់ព្យាយាមដកស្ថានភាពក៏ដូចជាបំលែងរឿងណាព្រោះតែជារឿងផ្សេងអាហ្នឹងគឺវាអត់ត្រឹមត្រូវទេអញ្ចឹងណាបានឃើញភ័យមួយចំនួនគាត់យកសំណេរទៅផងដែរពាក់ព័ន្ធនឹងការផុសព្រឹកមិញពាក់ព័ន្ធរឿងដែលថៃរ៉េតហ្នឹងអញ្ចឹងគាត់យករូបភាពផ្សេងមកដាក់តែគាត់អារូបភាពចំគាត់យកមកដាក់ទីគាត់យករូបភាពខុសនោះអាពេលចំហើយបើខុសចំហើយផុតជើងហ៎ផុតហើយបានមកខុសបាទអញ្ចឹងគេកាត់យករូបហ្នឹងមកដាក់ភ្ជាប់ក្នុងសំឡេងខ្ញុំគាត់ឲ្យមនុស្សបុគ្គលមួយចំនួនមកជេរខ្ញុំជេរអញ្ចឹងណាបាទយើងគួរតែរៀនសូត្រឲ្យបានត្រឹមត្រូវតិចបាទខ្ញុំជឿជាក់ណាស់ថាអ្នកកាន់ភេកមួយចំនួនគាត់ច្បាស់ណាស់ថាគាត់សឹងតែជាអ្នកចេះអ្នកដឹងដែរណាក៏តែរឿងខ្លះទេបើយើងរឿងខ្លះទេអំពើដែលថោកគេប្រាប់វិញគឺយើងអត់ត្រូវធ្វើទេអញ្ចឹងបាទបាទហើយអញ្ចឹងខ្ញុំក្នុងនេះខ្ញុំជាអ្នកនិយាយខ្ញុំនិយាយទៅការប៉ិតទេបាទនិយាយទៅការប៉ិតទេការទាត់របស់កីឡាករអេរ៉ង់គឺចំថៃដេតមែនក៏តែលក្ខណៈថាថែមវាមិនមែនជាករណីថែមទេបាទអញ្ចឹងណាបាទវាជាករណីកីឡាករថៃកំហុសគឺកីឡាករថៃខ្លួនឯងគាត់វាយកីឡាករអេរ៉ង់ហើយបែរខ្លួនបែរខ្នងទៅរត់ទៅជុំខាងគេដើម្បីគេចពីកណ្ដាប់ដៃកីឡាករអរងពីកីឡាករអរងគាត់ខៃទៅមកគឺថៃរ៉េតគាត់អោនអោនហើយគាត់រត់ទៅគៀនខ្លាចត្រូវអញ្ចឹងណាហើយហើយគាត់ជើងគាត់ក៏ទាត់ឈប់ហែមចំនឹងផ្លាស់ដល់លើហ្នឹងហើយហើយបងមើលមួយចំនួនទៅគាត់ថាថែមអញ្ចឹងណាបាទហ្នឹងហើយគំនិតចំណាយការថែមហ្នឹងគឺបើសិនជាអាចពេលហ្នឹងគឺបរទេសនេះក៏ល្អដែរអញ្ចឹងណាកុំឲ្យកីឡាករក្រោយៗក៏មានទម្លាប់បែរខ្នងបែរញ៉ាំតទៀតមកបាទរឿងកីឡាករប្រកួតច្បាប់បានហាមថាមិនឲ្យយើងបាយទេកាលណាបាយក្នុងមានគ្រោះថ្នាក់អញ្ចឹងណាហ្នឹងហើយការបាយថៃវិក្រោយក៏ច្បាប់បានហាមដែរមិនគួរមិនឲ្យថាបាយដែរអញ្ចឹងណាទោះតែអញ្ចឹងអ្នកទាំងពីរនេះគឺអាចថាមានកំហុសដូចគ្នាអញ្ចឹងបាទក៏តែខ្ញុំសូមបញ្ជាក់កន្លែងនេះបន្តិចលោកគ្រូបាទតែពេលហ្នឹងអញ្ញាកណ្ដាលក៏ទៅតាមដល់ពេលក្រោយមកអញ្ញាកណ្ដាលសម្រាប់អុសដៃទៅកាន់ចៅក្រមទៅ5រូបដើម្បីបញ្ជាក់ថាមកស្ដាប់អញ្ញាកណ្ដាលចំណុចហ្នឹងគ្រូគិតមិនដែរចំណុចហ្នឹងគឺមុននឹងអញ្ញាកណ្ដាលគាត់ពីមានកីឡាករ
អេរ៉ង់ហ្នឹងគឺអញ្ញាកណ្ដាលគឺបានពាក្យសាសិនបាទបាទព្រោះពេលពេលហ្នឹងអញ្ញាកណ្ដាលគឺគាត់មិនច្បាស់ដែរអញ្ចឹងណាមិនច្បាស់ទីមួយគឺគាត់មិនហ៊ានអាចថាឲ្យឲ្យទៅមានកីឡាករអេរ៉ង់ទីមួយគឺគាត់ថាកីឡាករអេរ៉ង់គឺអាចត្រឹមត្រូវដែរអញ្ចឹងណាគឺអាចមិនខុសអញ្ចឹងណាអញ្ចឹងក្រោយការពាក្យសាមកគឺមានឃើញថាការថែមការថែមដល់អញ្ញាកណ្ដាលហាមឲ្យគាត់ទាត់ថែមអញ្ចឹងណាតែបើយើងមើលទៅចំណាក់ឡាយចំណុចហ្នឹងបាទសិនជាលើកថៃរ៉េតក៏បានលើកដៃកីឡាករអេរ៉ង់ដូចនេះក៏បានដែរបាទក៏ប៉ុន្តែបើសិនជាការប្រកួតនេះវាខ្មែរខ្មែរនឹងមានការតបបានច្រើនបាទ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 ហ្នឹងហើយបាទហើយខ្ញុំចង់បញ្ជាក់ចំណុចហ្នឹងថាការដែលថៃរ៉េតត្រូវនេះគឺត្រូវមែនបាទមែនមែនដូចបងប្អូនគាត់និយាយមួយចំនួនគាត់ថាទាត់ខុសណាបាទអញ្ចឹងក្នុងនាមខ្ញុំក៏មិនពេញចិត្តនៅលទ្ធផលដែរដែលឲ្យកីឡាករថៃរ៉េតឈ្នះដែរក៏ប៉ុន្តែចំណុចដែរខ្ញុំនិយាយគឺនិយាយនេះចំណុចថាបងប្អូនមួយចំនួនគាត់ថាថែមតាត់ខុសគឺប៉ុន្តែតាត់នឹងគឺត្រូវបាទគឺត្រូវគុំបជាបាទមួយជើងគុំបជាបាទគីឡូដល់ពួកគាត់ដល់ទៅ6ជើង69ហ្នឹងមួយជើងគុំបជាមិនមែនធម្មតាជើងងើទៅបាទមិនធម្មតាទេបាទបាទមិនធម្មតាយើងមិនក៏ដួលរបោកយើងយកតែដៃយើងតាត់ទៅជាតិគេហឹងហើយទៅតមទៅមកចុងមួយជើងពេញហើយពេញផ្លាតឡើងលើបាទផ្លាតឡើងលើហើយបងប្អូនក៏ថតយកអាផតហ្នឹងតែអាត្រូវអត់អត់មើលទេអញ្ចឹងណាបាទហើយខ្ញុំក៏មិនមានអីចេញជាហ្នឹងដែរគាត់ថាខ្ញុំគិតថាសូមឲ្យបងប្អូនគុំហៅថាគុំបង្អាប់កីឡាករថាមិនចំបាទចំបាទចំបាទខ្ញុំថាគាត់ថាត្រឡប់មិនត្រឡប់ខ្ញុំមិនដឹងទេខ្ញុំថាចំបើយើងចំគឺចំតែម្ដងបាទចំតែម្ដងអញ្ចឹងពាក់ព័ន្ធនឹងគូហ្នឹងគឺខ្ញុំមិនមានអ្វីជាបញ្ហាអីទេសម្រាប់ការអត់ធ្វើថាតបាយអញ្ចឹងគាត់ថាសូមឲ្យបងប្អូនមួយចំនួនគុំដឹងហើយឬហើយគ្រូបាទគុំផ្លៃការពិតបាទគុំផ្លៃការពិតគុំព្យាយាមបង្អាប់ខ្មែរនេះឯងវាអត់ល្អទេអញ្ចឹងណាបាទបើសិនជាលទ្ធផលហ្នឹងគឺគាត់ញ៉ាំដាក់ឲ្យឆ្នះគាត់ឆ្នះទៅតែបើញ៉ាំដាក់ឲ្យគាត់ចាញ់គាត់ចាញ់ទេវាមិនអីទេអញ្ចឹងណាបាទគាត់តែគាត់ថាយើងមើលទៅគាត់មកថាអេយថាថែមកត្រូវបាទយើងត្រូវគឺត្រូវបាទ 100% តែបើថាយើងថែមគឺខ្ញុំមិនដឹងទេអញ្ចឹងជាមន្ត្រីបច្ចេកទេសរបស់សហព័ន្ធគឺគាត់ជាអ្នកសិក្សារៀនសូត្រអញ្ចឹងខ្ញុំមិនមែនជាមន្ត្រីចៅក្រមខ្ញុំបាទតែគាត់ទៅចំណុចហ្នឹងគឺត្រូវ 100% មែនត្រូវ 100% មែនបាទត្រូវ 100% គាត់ថាផ្លាតបាទហើយហើយត្រូវប៉ះចំទៅនឹងហើយគឺផ្លាតឡើងជើងឡើងលើទេហើយផត់អ្នកដែលគេយកវីដេអូហ្នឹងគេយកអាវីដេអូផត់ហ្នឹងយកមើលគាត់ថាអាត្រូវដងគេអត់នេះគេអត់គេអត់ថតគេអីគេទេបាទគេកាត់យកមកដើម្បីគេហៅថាបំពុលក៏មែនតើដាក់បន្ទុកទៅលើថាចៅក្រមឯងគាត់ធ្វើការមិនល្អមើលអញ្ចឹងណាដើម្បីវាយប្រហារទេមិនមែនជាចំណេញដល់គុណខ្មែរទេបាទបាទដើម្បីបំផ្លៃបំផ្លៃការពិតទេបាទតែគាត់ត្រូវមែនបាទបើខុសគេ slow វីដេអូមក4ដងមុននឹងអាញាកណ្ដាលសម្រាប់ចិត្តពមៀនគឺគេ slow វីដេអូមើល4ដង5ដងបានតែមកតែគេនេះអញ្ចឹងគេឃើញថាត្រូវមែនក៏ប៉ុន្តែចំណេញថាថែមបើញ៉ាំមើលទៅដូចជាមិនថែមទេអញ្ចឹងណាបាទវាគាត់ថាជាកំហុសរបស់ហើយតែគាត់បែរខ្លួនខ្លួនឯងអញ្ចឹងណាបាទគាត់ព្យាយាមគេចខ្លួនឯងគេចពីកីឡាករប្រកួតអញ្ចឹងចង់ថាកីឡាករសេចក្ដីគេមិនឲ្យកីឡាករនឹងគេចឲ្យកីឡាករឈោបាទឈ្នះចាញ់យើងឈោបាយទៅកុំឲ្យបែរខ្នងអញ្ចឹងអញ្ចឹងណាបាទព្រួយយើងអត់មានភ្នែកក្រោយមើលទេអញ្ចឹងគេឲ្យយើងមានភ្នែកមុខមើលបាទអញ្ចឹងគឺធម្មតាយើងបែរខ្នងអ្នកដែលនៅមុខគឺមានអត្ថភាពនឹងការបែរយើងហើយអញ្ចឹងចង់គឺចំណុចនេះគឺខ្ញុំគ្រប់ត្រួតចំពោះការលើកឡើងបន្តិចមួយចំនួនថាចំមែនក៏ប៉ុន្តែបានថាមិនត្រូវឲ្យថែឈ្នះហ្នឹងខ្ញុំគ្រប់ត្រួតដែរក៏ប៉ុន្តែបើថែឈ្នះហើយគឺឈ្នះទៅក៏ប៉ុន្តែបានថាបើចំណុចថាមិនចំអាហ្នឹងគឺខ្ញុំស
ូមបដិសេធជាមួយពេកមួយចំនួនដែលគាត់ផុសថាកីឡាករថៃរ៉េតអត់ត្រូវសោះមិនធ្វើដែរអញ្ចឹងណាអាហ្នឹងគឺខ្ញុំច្បាស់ផ្នែកគឺខ្ញុំនៅជុំថៃវាដែរខ្ញុំឃើញថាកីឡាករថៃរ៉េតពិតជាចង់មែនបាទឈិនលោកគ្រូជួយបបមកវិញគូហ្នឹងខ្ញុំអត់និយាយដល់ចង់ដល់ទឹក3ទេដោយសារគូហ្នឹងចិត្តឈានទៅដល់ទឹក3ចប់ដែរបាទបាទមានការកើតឡើងថែមថយឬក៏បាយខ្លួនហ្នឹងលោកគ្រូបើគូហ្នឹងកាត់ត្រឹមបន្ទុកថៃរ៉េតដួលតែម្ដងបើគិតបន្ទុកលោកគ្រូគិតថាខាងណាឈ្នះអើបើគិតទៅគឺឃើញថាអ្នកទាំងពីរហ្នឹងគឺវាគ្នាកន្លងមកគឺយើងឃើញថាថៃរ៉េតអាចមានព្រៀបជាងទៅហើយបាទមានព្រៀបជាងបន្តិចតួចទៅហើយអញ្ចឹងណាបាទបើគិតទៅឃើញថៃរ៉េតគាត់ទាត់ពេញវាមានព្រៀបជាងទីថៅអញ្ចឹងណាបាទក៏ប៉ុន្តែគាត់ថាយើងអត់និយាយអំពីកតាបន្ទុកទេយើងនិយាយអំពីកតាដែរបុគ្គលឬថៃវិញបាទថែមគឺថែមមិនថែមគឺមិនថែមតែប៉ុណ្្នឹងបាទប៉ុណ្្នឹងបាទខ្ញុំអត់និយាយថាតែអ្នកឯងឈ្នះហើយត្រូវចាញ់ហើយអញ្ចឹងអត់ទេណាដូចគូឡាយត្រាអញ្ចឹងមានការបែកក្រោយមានការយ៉ាងដែរគំតែលទ្ធផលយើងឃើញថាឡាយត្រាឈ្នះអញ្ចឹងណាបាទហើយគឺថាស្របវាស្របណាយ៉ាងដូចអញ្ចឹងខ្ញុំមិនក៏អត់មានអីមតិនិយាយដែរតាមតែនេះទៅគាត់ថាយើងមើលទៅគូតែញ៉ាដែរគូតែពិភាក្សាខ្ញុំផ្លែតដើម្បីឯកឡាកោបោះទេគឺគាត់អស់ចិត្តបាទជាជាងការដែរគាត់ទៅវិញនិយាយពីខ្មែរអញ្ចឹងយើងបានពិភាក្សាជាមួយអង្គចៅក្រមឬក៏គណៈកម្មការផ្លែតហើយលើកឯកត្រាឈ្នះទៅក៏វាល្អដែរក៏វាបានសម្ដែងឃើញថាយើងបានពិភាក្សាដែរបាទពិភាក្សាតែពេលដែលចាប់លើកឯកឆៃឆៃអាហ្នឹងក៏វាជារឿងអត់ល្អដែរបាទគិតពីលទ្ធផលហើយមួយគូហ្នឹងវាខ្លាំងចង់ខ្លាំងជាងគូថៃរ៉េតផងវាក្រោយពេញអញ្ចឹងបើវាយកាយមួយកាយក្រោយពេញមិនមែនកលាខុសអស់ចំហនេះគឺវាយកាយពីក្រោយមកក្រោយពេញអញ្ចឹងគឺបើសិនជាខ្ញុំជាបញ្ញាកណាឧទាហរណ៍ណាខ្ញុំពិភាក្សាជាមួយខាងស្រាក់ម្ដងក្រោយថាអូខេឲ្យឈ្នះអាហ្នឹងយើងបានសម្ដែងឃើញថាបរទេសគាត់ឃើញថាអញ្ញាកណាបានគិតគូពីគាត់ដែរអញ្ចឹងណាគឺថាយើងដល់លើកឯងឆៃឆៃយើងថាត្រូវតែយើងថាត្រូវអញ្ចឹងអាហ្នឹងគឺស្មើនឹងយើងគូមុនយើងគេថែមយើងដែរគេថាគេខុសដល់វិញគូក្រោយយើងថែមគេយើងថាយើងត្រូវអាហ្នឹងគឺវាពីផ្សេងគ្នាអញ្ចឹងខ្ញុំអត់ចង់ឲ្យឃើញការសម្ដែងអញ្ចឹងឡើងដើម្បីឲ្យបរទេសគាត់ចាប់អារម្មណ៍ថាខ្មែរលេងខូចណាលេងគ្នាអីថែមបានដល់វិញខាងគេថែមបានអញ្ចឹងណាអាហ្នឹងយើងចង់ឲ្យមានតម្លាភាពរបស់គ្នាតែប៉ុណ្្នឹងវាអត់មានអីទៅយានៃខ្លាំងគាត់ថាយើងចង់សម្ដែងត្រូវណាមួយដើម្បីឡាខោបរទេសគាត់ទទួលយកលទ្ធផលថាឥឡូវក្បោះមានបាននិយាយជាមួយគណៈកម្មការឲ្យសម្ដែងថាគាត់ជាម្ចាស់ខ្សែក្រវ៉ាត់អញ្ចឹងណាណែការពួកខ្សែក្រវ៉ាត់មិនអាចអ្នកត្រឡប់មិនអាចទៅជើងឯងកើតទេបាទគឺជាប់បាទជាប់ដែរអត់មានអីទៅវែងឆ្ងាយទេអញ្ចឹងណាបាទតែតែវាអញ្ចឹងហើយគឺខ្ញុំឃើញថាអត់មានការពិភាក្សាឬអីឆៃឆៃវាអាចប៉ះពាល់ដល់កិត្តិយសយើងដែរបាទបាទអានឹងអត់មានអីច្រើនទេក្នុងកិត្តិយសនេះគ្រូបាទបាទបាទពីមុនរឿងកិត្តិយសយើងបាទបាទបាទគ្រូមានអីបន្ថែមទេអត់អ្នកមានអីបន្ថែមតែគាត់ខ្ញុំសូមឲ្យបងប្អូនឲ្យគាត់ចាំភេកមួយចំនួនគាត់យកសំឡេងផងមិញគាត់កាត់យករូបភាពមកដាក់ផ្សេងយកទាំងរូបភាពខ្ញុំមកបាទខ្ញុំដាក់ហ្នឹងខ្ញុំយកអ្វីតែពេញមកខ្លួនណាបាទខ្ញុំយកអ្វីអាពេលយកអារូបភាពជើងនៅលើនោះយកមកកាត់តដាក់សំឡេងផងគឺមកបងប្អូនមហាជនមានការយល់ច្រឡំទៅលើខ្ញុំផងបាទការផងគ្រូជេរប្រមាណជេរបន្ថែមទៀតខ្ញុំដែលថាជេរមនុស្សដូចគ្មានកំហុសបាទជេរមនុស្សដូចគ្មានកំហុសអញ្ចឹងស្មើនឹងអារូប18ជាន់បាទហ្នឹងគឺអ្នកដែលជេរប្រមាណតែមនុស្សដូចគ្មានកំហុសបាទខ្ញុំគាត់តែបញ្ជាក់ថាថៃរិទ្ធិទៅចំមែនតែរឿងការកាត់ក្តីឆាឆានេះហ្នឹងអាហ្នឹងគឺខ្ញុំអត់ហ៊ានបញ្ចេញច្រើនទេបញ្ចេញច្រើនទេគាត់ថាបើគេឃើញថាខុសទៅបើគេឃើញថាមិនខុសក៏ឈ្នះដែរអាហ្នឹងក៏អូខេដែរអញ្ចឹងបាទគាត់ថាគាត់រឿងហើយចំគឺខ្ញុំសូមបញ្ជាក់ថាប៉ះជាចំមែនបាទចំគុំជាមែនតែប៉ុណ្្នឹងឯងបាទបាទអរគុណច្រើនលោកគ្រូ